ពេញស្ត្រីដែលបម្រើការងារនៅ Karaoke Besta ម្នាក់ត្រូវបានសង្ស័យវាយអង្គុយយំនៅតាមចិញ្ចើមផ្លូវហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 4:10 យប់ថ្ងៃទី11ខែកក្កដាឆ្នាំ2015តាមបណ្ដោយផ្លូវលេខ1986នៅចំណុចមុខហាងសាច់គោអាំងភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុស្ត្រីដែលធ្វើការនៅ Karaoke Besta មានឈ្មោះនីតាអាយុ23ឆ្នាំមានមុខរបរបម្រើការងារនៅ Karaoke Besta ស្នាក់នៅផ្ទះជួលជិតផ្សារហេងលីលុះដល់ពេលដែលនាងចេញពីធ្វើការនាងបានទៅហៅសង្សារយកទៅដើរលេងនៅពួកមិត្តភ័ក្ដិទៅចូលក្លឹបហើយក៏សង្សារនាងដឹកទៅដល់ពាក់កណ្ដាលផ្លូវទៅឆ្លោះគ្នាហើយសង្សារនាងបានជប់ម៉ូតូក៏វាយនាងពីដៃទៅបីដៃធ្វើឲ្យនាងអង្គុយយំនៅជិតមិត្តភ័ក្ដិ